បាទទស្សនយោជិតិមេត្រីអង្គការ 4 ផលបានបិទកន្លែងសត្វតឃាតសត្វសណក់មួយដុលធំនៅក្នុងប្រទេសកម្ពុជានិងបានជួយសង្គ្រោះសត្វសណក់ចំនួន 16ក្បាលបន្ថែមទៀតនៅក្នុងកន្លែងផងដែរ ថ្មីៗកន្លងទៅនេះអង្គការសុខាភិបាលភាពសត្វសកលហៅជាភាសាអង់គ្លេសថា 4-4បានបិទកន្លែងសម្រាប់សត្វឆ្កែដល់សហមួយកន្លែងនៅប្រជុំជនស្គុនបាទស្រុកជើងព្រៃខេត្តកំពង់ចាមហើយនៅក្នុងការបិទនោះក៏បានជួយសង្គ្រោះសត្វឆ្កែ 16ប្រមាណរយកាសប្រាំម្ចាស់ទីតាំងនេះបានអះអាងថាគាត់បានពន្លិចសត្វឆ្កែនៅក្នុងទឹករហូតដល់200ក្បាលនៅក្នុងមួយថ្ងៃនិងគ្រប់គ្រងសាច់ឆៅសាច់ឆ្កែនេះគឺដល់ពូជនីតានលក់សាច់ឆ្កែនៅក្នុងនឹងជុំវិញរាជធានីខណៈរបាយការណ៍បង្ហាញថានៅប្រទេសកម្ពុជាមានសត្វឆ្កែប្រមាណ3លានក្បាលដែលភាគច្រើនជាសត្វចិញ្ចឹមដែលត្រូវបានចោលលួចយកទៅរួចយកទៅសម្លាប់យកសាច់លក់លើទីផ្សារជារៀងរាល់ឆ្នាំ អង្គការ44បានដឹងអំពីទីតាំងទីសត្វឃាតដែលស្ថិតនៅម្ដុំស្គុននីតាមរយៈការស៊ើបអង្កេតលើការជួញដូរសាច់សត្វឆ្កែនិងឆ្មានៅអាស៊ីអាគ្នេយ៍កាលពីឆ្នាំមុនហើយក្រុមការងារនៅក្នុងស្រុករបស់អង្គការមួយនេះតែងបានជួបជាមួយម្ចាស់ទីតាំងខាងលើជាច្រើនដងនៅក្រុងយ៉ាពេលមួយឆ្នាំចុងក្រោយនេះបន្ទាប់ពីគាត់បានតាក់ទងរកជំនួយដើម្បីស្គាល់ដើរចេញអំពីការប្រកបរបរលក់សម្រាប់សត្វឆ្កែលក់ទៅទីផ្សារនេះ លោកស្រីបញ្ជាក់បណ្ឌិតកាធរីនពូឡាដែលជាគ្រូពេទ្យនិងជាប្រធានផ្នែកថែរក្សាសត្វអនាថាអាស៊ីអាគ្នេយ៍បានរីកាថាទីសត្វឃាតមួយនេះគឺជាកន្លែងដ៏គួរឲ្យភ្ញាក់ផ្អើលបំផុតដែលក្រុមរបស់យើងបានជួបប្រទះនៅពេលដែលយើងបានរកឃើញអាងទឹកស៊ីម៉ងពីជាន់វាបានបញ្ជាក់យ៉ាងច្បាស់ដល់យើងថាកន្លែងសម្រាប់សត្វឆ្កែមួយនេះត្រូវបានរចនាឡើងសម្រាប់សម្លាប់រង្គិលនៅក្នុងយ៉ាពេល 25 ឆ្នាំនេះសត្វឆ្កែជាងមូលលានក្បាលត្រូវបានពន្លិចនៅក្នុងទឹកនៅឯទីសត្វឃាតមួយនេះការអនុវត្តនៃការពន្លិចកំពុងនៅរស់បង្កមានការឈឺចាប់យ៉ាងខ្លាំងដល់សត្វហើយការធ្វើបែបនេះគឺវាពិតជាបានសូម្បីតែអនុលោមតាមស្តង់ដារអន្តរជាតិនីនូស្តនាមួយតតែសោះនោះទេអតីតម្ចាស់ទីសត្វឃាតខាងលើបានធានាទៅដល់អង្គការ44និងអាជ្ញាធរនៅក្នុងតំបន់តាគាត់នឹងលែងចូលរួមនៅក្នុងការជួញដូរសត្វឆ្កែទៀតហើយអង្គការ44កំពុងសម្របសម្រួលការផ្លាស់ប
knong ya pe trum tae 2 sapada pano kana ka pi thmey thmey ka lom ni sat kae 61 ka ba trum ban chuy sangkru pi knong lan dae chmuoy bomrong dak cheng yok teu samlap nu tam ka srai chriu rob ongka 44 mon trum tae bonghan ta ka tveu satakit chuy do sat kae chma pe pon nang phiep sahau kho khoe leu sat pano te ko pantae tam tea bonghan ampi hanapay chompu sokkhapip satharana pong dae neu tveu azi mien sat kae chma praman 30 lieng kbal dae che sat anatha ko doch che sat chinchem pong dae trou ban ke luoch yok teu hoy samlap yok sach puok ke luoch neu leu ti phsa mien prachachun chieng 1 lieng neak neu tu teang pipop luok ban chot talika leu nyat ruoch teu hoy dambei banchop ka chuy do do kho khoe muoy ni លើពីនេះទៅទៀតអង្គការ44គាំទ្រដល់អង្គការសហគមន៍សុខាភិបាលពិភពសត្វនៅក្នុងមូលដ្ឋានជាមួយនឹងកម្មវិធីគ្រប់គ្រងចំនួនសត្វឆ្កែទាំងឆ្មាប្រកបដោយចេរភាពអង្គការ44ក៏ជាផ្នែកមួយនៃសម្ព័ន្ធសុខាភិបាលពិភពសត្វDMFI និង ACPA នៅក្នុងការប្រចាំការជួញដូរនៅអាស៊ីអាគ្នេយ៍ផងដែរ